ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាទ្រទេសនិកជនជាទីគោរពកម្មវិធីផ្សាយព័ត៌មានថ្មីពីគ.ជ.ប.សូមស្វាគមន៍នៅក្នុងថ្ងៃនេះនាងខ្ញុំសូមលើកយកព័ត៌មានជំវិញលទ្ធផលបណ្ដោះអាសន្នថ្ងៃទី 8នៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021សម្រាប់ថ្ងៃទី 9ប្រាំបីនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021លទ្ធផលបណ្ដោះអាសន្នថ្ងៃទី 8នៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021សម្រាប់ថ្ងៃទី 15ខែតុលាឆ្នាំ2021នៅទូទាំងប្រទេសមានដូចខាងក្រោមប្រជាពលរដ្ឋបានអញ្ជើញមកចុះឈ្មោះបោះឆ្នោតថ្មីមានចំនួន 9,669នាក់ អ្នកដែលបានកែតម្រូវទិន្នន័យមានចំនួន 3,481នាក់ដែលបានផ្ទេរទីលំនៅចូលក្នុងឃុំសង្កាត់ថ្មីមានចំនួន 3,401នាក់សរុបរយៈពេល8ថ្ងៃលទ្ធផលនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតទទួលបានដូចខាងក្រោមប្រជាពលរដ្ឋដែលបានអញ្ជើញមកចុះឈ្មោះបោះឆ្នោតថ្មីសរុបមានចំនួន 85,746នាក់ អ្នកដែលបានកែតម្រូវទិន្នន័យសរុបមានចំនួន 23,119 នាក់ អ្នកដែលបានផ្ទេរទីលំនៅចូលក្នុងឃុំសង្កាត់ថ្មីសរុបមានចំនួន 27,233 នាក់ ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ 2021 ប្រព្រឹត្តទៅចាប់ពីថ្ងៃទី 12 ខែតុលាដល់ថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2021 គិតទាំងថ្ងៃសៅរ៍និងថ្ងៃអាទិត្យ សូមអញ្ជើញបងប្អូនប្រជាពលរដ្ឋទាំងអស់ទៅពិនិត្យមើលឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយដើម្បីស្នើសុំកែតិន្នន័យប្រសិនបើមានចំណុចខុសឆ្គងប្រជាពលរដ្ឋដែលទើបគ្រប់អាយុ15ឆ្នាំកើតមុនឬកើតត្រឹមថ្ងៃទី 6 ខែមិថុនាឆ្នាំ2004និងប្រជាពលរដ្ឋដែលមិនធ្លាប់បានចុះឈ្មោះពីមុនមកអញ្ជើញទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នា សូមចូលទៅកាន់គេហទំព័រkojobo.net.go.kh ដើម្បីពិនិត្យមើលតារាងលទ្ធផលបណ្ដោះអាសន្ននៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021ប្រចាំថ្ងៃ លោកអ្នកនាងទ្រទេសនិកជនជាទីគោរពនៅពេលនេះកម្មវិធីផ្សាយព័ត៌មានថ្មីពីគ.ជ.ប.ដែលលោកអ្នកនាងទើបតែបានទស្សនារួចមកនេះចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា